ៅណាខ្ញុំមកនឹងជុំអ្នកណាជុំអមីមករកអីចៃលុយចាញ់ភ្លាមអាយ៉ូសេយ៉ូឆាឡើងប្រាតេអមីដាអមីដាលោកមួយទៀតបាទគាត់សួរថាសុំមើលបងដោះស្ដាច់ហ្គេមបានអត់ហើយរ້ອຍមួយទីមកយ៉ាងស្ដាច់ហ្គេមអីឲ្យមកក្តងឲ្យកើតអត់សំដូរមួយទៀតបាទគាត់សួរស្ដាច់ហ្គេមមិនមុខអាក្រក់ម៉ាស់ចៃកើតមកអញ្ចឹងប៉ុណ្ណឹងអាក្រក់អីច្បាស់ហើយណាតើពេលអូនឲ្យមើលមកបងអញនៅទៅស្រឡាញ់អូនណាហ្នឹងឥឡូវសន្យាមកបើថាបងអូនឲ្យមើលមកឲ្យបងអញនៅទៅស្រឡាញ់អូនអូនឲ្យមើលភ្លាមហ្នឹងមកអូយបងអូនមានអារម្មណ៍បែបម៉េចដែរពេលបានថត TikTok អូសុវ័យអត់តោះអត់ដែរអានថតអាយអូរំភើបអេរំភើបអេញ៉ៃចាញ់អេអ្នកចូលមើលសានមែនខ្ញុំលួចក្រាស់ហ្នឹងស្រឡាញ់គ្នាអានស្រឡាញ់ឲ្យបេះដូងលេខ1មែនហើយខមមិនតាអូខេទៅលេខទូរស័ព្ទផងបងប្អូនមើលណាចឹងបានថាហាមជួយហេបុកចាំងវាងមិនអេជីម៉ូតូអត់មានមើលលោកចាំងវាងនេះកើតទេវិញខ្សែខាងណាណូអេអាយកំពុងរេកាឆាប់រវល់យោអត់មើលខ្លួនមួយតែចង់ជាទូពីឆោវិសមនាងទៅឲ្យឆ្ងាយចេញឲ្យឆ្ងាយអជំរាបសួរចានាងខ្ញុំឈ្មោះអេសារ៉ាវលីត្រកោយ៉ាបផុងគុនរៀនផ្នែកសិល្បៈទំនាក់ទំនងមេយោចាមានសង្សារណាចាមានសង្សារហើយនៅនៅនៅទេមិនទាន់មានទេលោហើយអាពូមានសង្សារនេះចឹងតែចាសង្សារខ្ញុំស៊ីប្រអត់ស៊ីប្រអត់ថាភ្នែកយ៉ាងហ្នឹងហើយស្គាល់គ្នាតាមណា Facebook អូយើងស្គាល់គ្នាតាម Facebook យ៉ាមើលខុសវិញហ្នឹងគិតថាស៊ីប្រញ៉ាំអូបងអូនសង្សារចាស់បងបងស្រឡាញ់មួយណាជាស្រឡាញ់ណាជាចាំតែចង់ៀបការអត់ចាស់លោកមួយទៀតបាទគាត់សួរថាសុំមើលបងដោះស្ដាច់ហ្គេមបានអត់ហើយរ້ອຍមួយទីមកយ៉ាងស្ដាច់ហ្គេមអីឲ្យមកក្តងឲ្យកើតអត់សំដូរមួយទេបាទគាត់សួរស្ដាច់ហ្គេមមិនមុខអាក្រក់ម៉ាស់ចៃកើតមកអញ្ចឹងប៉ុណ្ណឹងអាក្រក់អីចៃវាយទៅដល់យ៉ាងម៉េចញ៉ែហត់ទៅវាយនេះកាន់បើយវ៉ាបើយបើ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 មាត់នេះឃ្លានអីមាត់នេះឃ្លានមីខំចែកជាពីឲ្យតែមាត់បានញ៉ាំចុងក្រោយហើយញ៉ាំទាំងសំសាគ្នាទៀតឡងសាហាវពេលសួរថាម៉េចបានហើយធ្វើចំឆ្ងាញ់ត្រង់អថាចែកមាត់សម័យនេះហ่าបំស៊ីប្រុសមាត់មិចស្ទាវឲ្យជីវិតបងមានន័យបានក្បែរថ្ងៃមានក្តីសុំលែកទេមកផ្ទៀងស្ដាប់ទេខ្ញុំគ្មាននិយាយអីទេស្រលនោះស្វាយចេញទឹកភ្នែកជោណោខប់ស្រាប់តែខ្ញុំតិចមើលក្តោយើងសន្លឹកអត់សន្លឹកបានថាយើងអត់មានស៊ីនទេទោះថាស៊ីនក៏អីទោះថាក្តោអត់សន្លឹកតែខ្ញុំដឹងថាយើងនឹងនៅស៊ីនដែរWe'll be right back.
ยู่ I can see no the bashi ka chi ka ri pu yeung ai doy kun ban te pe tum ne sai ro khnie rư bong song chan pe phung nie ka tim ti chran huong hai som tong da bong pho pho smai lau slang ho the say sad hai sam khan na មកបញ្ញុំហើយអត់មានអ្នកយកទៀតហើយស៊ីងក៏តងងាប់ហ្មងណាអត់យល់សោះអឺមិនសោះអ្នកឯងចឹងតែនិយាយបញ្ញុំមែនអត់ទេខ្ញុំនិយាយវាផ្កាតែអត់ចឹងឈួតទេចាអឺមិនថាឈួតចឹងព្រោះអីបរោះថ្មីរបស់អូនត្រូវមកនៅជាមួយនឹងកូនបងណាបងមានសិទ្ធចង់ដឹងថាគេល្អមិនល្អយ៉ាងណាខ្ញុំមិនល្ងងជ្រើសរើសប្រុសអត់លើកទី2ទេប៉ុន្តែបើចង់ដឹងគេទឹកជាប្រុសល្អជាងបងមិនខាន